ទាំងអស់គ្នាធ្លាប់លើ project Abigail អត់ project Abigail ហ្នឹងត្រូវបានគេលើកឡើងថាគឺជាការពិសោធន៍ទៅលើមនុស្សដែលមាននៅ Area 51បន្ទាប់ពីសង្គ្រាមលោកលើកទី2បានបញ្ចប់គោលដៅរបស់ project ហ្នឹងគឺគេចង់បង្កើត superhuman ហើយអ្នកដែលលេខ project ហ្នឹងគឺ Dr. Albert នៅពេលដែលគាត់ធ្វើពិសោធន៍ហ្នឹងគាត់ត្រូវកម្មមនុស្សដែល volunteer មកឲ្យគាត់ពិសោធន៍ប៉ុន្តែអត់មានអ្នកគេប្រ volunteer ទេដល់ចុងក្រោយគាត់ក៏យកកូនស្រីរបស់គាត់ឈ្មោះថា Abigail ដែលជានារីម្នាក់ដែលស្រស់ស្អាតតែបន្ទាប់ពីឆ្លងកាត់ការពិសោធន៍របស់ឪពុកគាត់ហើយស្បែករបស់ Abigail ក៏ចាប់ផ្ដើមជ្រួញជាងមុនគាត់ចាប់ផ្ដើមឈឺសក់ហើយឯដែលសំខាន់គឺខ្លួនប្រាណគាត់ទាំងមូលជាពិសេសមុខបានផ្លាស់ប្ដូរទាំងស្រុងនៅពេលមួយគាត់ក៏ប្រែខ្លួនស្ទើរតែទាំងស្រុងទៅដូចជាសត្វចម្លែកមួយចឹងគាត់លែងដឹងអីទាំងអស់បន្ទាប់ពីឪពុកគាត់ព្យាយាមជួយកូនស្រីគាត់រកបានហើយជាមួយនឹងការប្រាជ័យទៅលើ project សំណប់ចិត្តរបស់គាត់នឹងផងឪពុកគាត់ក៏សម្លាប់ខ្លួនដោយសារតែ Abigail ដូចជាសត្វចម្លែកមួយចឹងអញ្ចឹងគេក៏ព្យាយាមរកវិធីដើម្បីកម្ចាត់ Abigail ដែលគេអត់ផ្ដល់ជាចំណីឬមួយក៏ទឹកទៅឲ្យ Abigail នឹងទទួលទានទេនៅពេលមួយ Abigail នឹងក៏បាត់ខ្លួនពីកន្លែងពិសោធន៍នឹងរហូតមកដល់ឥឡូវអត់មានដំណឹងថា Abigail នឹងខ្លាយទៅជាអីឬមួយក៏នៅណាព័ត៌មានដែលតទៅជាមួយនឹង Abigail នឹងពិបាករកខ្លាំងនៅលើអ៊ីនធឺណិតដោយអ្នកខ្លះគេនិយាយថាដោយសារតែវាគឺជាពិសោធន៍មួយដែល sensitive ចឹងរដ្ឋាភិបាលចង់លុបបំបាត់រឿងដែលពាក់ព័ន្ធជាមួយនឹង Abigail នឹងតែក៏មានមតិខ្លះទៀតថារឿង Abigail នឹងគ្រាន់តែជារឿងដែលគេនិយាយតគ្នាវាមានពិតទេបន្ទាប់ពីស្ដាប់ហើយអ្នកទាំងអស់គ្នាយល់មិនដែរ